ម្មផលកម្មពីមានពិតកម្មអ្នកណាសាងអ្នកនោះទទួលមិនចាំជាតិក្រោយឡើយជាលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ឬគិតថាលោកនេះមានតែការកុហកមនុស្សអាក្រក់តែឈ្នះរឿងបំណុលកម្មអ្នកទាំងអស់គ្នាដឹងហើយមែនទេថាបងមុខនេះក្នុងគុំនងអ្វីបាទបងដឹងបាទដឹងល្អហើយព្រោះថាខែក្រោយនេះបងត្រូវការប្រមូលលុយបងវិញបងពួកខ្ញុំកំពុងតែស្រែលក់តានេះហើយគឺដើម្បីយកលុយមកសងបងអញ្ចឹងបងទុកពេលឲ្យពួកខ្ញុំតិចទៀតណាមិនមែនទេដឹងអីព្រោះផ្ទះនេះប៉ារបស់ឯងគាត់ស្រឡាញ់ខ្លាំងណាស់ហើយពួកឯងនេះក៏មិនខ្វះលុយសងយើងដែរមែនអត់បាទបងខ្ញុំនឹងរត់ដំណោះស្រាយជូនបងតែផ្ទះនេះដាច់ខាតខ្ញុំមិនដឹងល្អណាស់ឯងពិតជាកូនកតញ្ញូមែនអោះប៉ិនមែនហើយអញ្ចឹងបងអស់ការអីហ៎គិតលាបពួកឯងសិនណាបាទបងបងថាបងនឹងរកដំណោះស្រាយដើម្បីរកលុយមកសងបំណុលប៉ាអញ្ចឹងពួកខ្ញុំតាំងពីនេះទុកភារកិច្ចនេះឲ្យពួកបងហើយណាចំណាយឲ្យពួកខ្ញុំបើបងមិនព្រមលក់ផ្ទះនេះទេពួកខ្ញុំក៏គ្មានដំណោះស្រាយដែរថាយ៉ុនបងកូនយកសាប់ឃើញឃើញបងដល់ក្បាលហើយអីថាមកអញនេះបានមករញអូនចឹងហើយមកយកសាប់ឃើញបងដល់ក្បាលបងខ្លាចអើយចាអាចារ្យយកសាប់ចឹងឬមួយក៏អីគេ
យើងបានប្រមាលមើលឯងទាំងពីរអ្នករួចហើយគឺឯងទាំងពីរអ្នកហ្នឹងកំពុងតែត្រូវអំពើរបស់គេហើយមិនមែនអ្នកឆ្ងាយទេហើយបើពួកឯងមិនប្រញាប់ដោះអំពើនោះទេពួកឯងនឹងស្លាប់ក្នុងរយៈពេល7ថ្ងៃទៀតតែបើពួកឯងហ៊ានចំណាយលុយឲ្យយើងច្រើនច្រើនណាអំពើខ្លាំងប៉ុណ្ណាក៏យើងអាចដោះឲ្យបានដែរប៉ាត់ជាគួរឲ្យខឹងមែនដោយសារតែពួកគាត់ទាំងអស់ទើបធ្វើឲ្យពួកយើងនេះអស់លុយមកកកោកឲ្យគ្រូដោះអំពើនេះសំណាងឯដែលអូនឆ្លាតដឹងទង្វើអាក្រក់របស់ពួកគាត់ទាន់កុំអីកុំថាឡើយអស់លុយសុំបីទៅជីវិតណាក៏រក្សាមិនគង់ផងអស់លុយអស់ជីវិតស្អីហើយវាកើតអីពួកឯងហ្នឹងបាត់យោយន់បាត់ពីចាស់អញ្ចឹងគឺបាត់ការពារផ្លូវងងឹតព្រោះថាមានមនុស្សខ្លះលួចធ្វើបាបខ្ញុំនិងប្រពន្ធខ្ញុំពីក្រោយខ្នងឯងនិយាយស្អីនឹងឆៃផ្លូវភ្លឺផ្លូវលងឹតស្អីហ្នឹងមិនបាច់មកប្រាំងធ្វើបើអីឯងមនុស្សខ្លះស្អាតបាត់ដូចជាទេវតាតែនៅពីក្រោយខ្នងវិញគឺជាមិនសាច់បាត់បាត់ពងតែចែកគ្នារឿងអីហ្នឹងក្មួយក្មួយលោកពូអូជំរាបសួរបាទបាទលោកដៃស្វាយផ្ទះក្មួយហ្នឹងហើយពូយកផ្លែសការនេះពីចការយកមកផ្ញើទាំងអស់គ្នាណាអរគុណចាលោកពូចាលោកពូអរគុណចាមានរឿងអីក្មួយអត់អីលោកពូអត់អីហើយចាស់គាត់ឃើញស្អីគេហើយយន់ស្កេស្កាស់ពេញចាស់ហ្នឹងនឹងស្អីគេអអត់អីលោកពូអត់អីទេនេះគឺជាម៉ូតរបស់ពួកខ្ញុំឆ្នៃឯងត្រូវឯងបងបងបាទត្រូវត្រូវមែនទេលោកពូមែនទេមែនចាឆ្នៃម៉ូតផ្លៃល្អណាចាលោកពូនេះគឺជាម៉ូតឆ្នាំ2021ឯងលោកពូអអលោកពូជួយគួយសិនបាទអរគុណតាអ្នកជឿលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក ចាចេញសាទៅលោកពូនេះទឹកក្តៅអ៊ុនៗល្អសម្រាប់សុខភាពណាលោកពូទឹកត្រជាក់នេះវិញមានជាតិរ៉ែល្អសម្រាប់សុខភាពជាងណាលោកពូ
មានតុងបើទេមានអញ្ចឹងពូសុំពីរចាសិយោណាលពូធ្វើបែបហ្នឹងទើបមិនច្នៃគ្នាចាលោកពូដាច់បាត់មិនអាចទេដឹងថៃនឹងអូនខ្សែដៃអូនហ្នឹងវាដាច់តែអូនឆ្ងល់ថាហេតុអីបានជាវាដាច់ជាពីរស្មើគ្នាល្អមែនចៃដនទេស្អែកយកទៅឲ្យគេផ្សារភ្ជាប់វិញទៅចាបងនេះពិធីដល់អំពើក៏ពួកយើងធ្វើហើយយួនណាក៏បិទពេញផ្ទះចាំមើលតើពួកគាត់នៅធ្វើអីយើងបានទៀតនិយាយទៅបងនឹកស្មានថាបងវិឆ័យគាត់ហ៊ានធ្វើចឹងដាក់បងសោះអូនគាត់មើលបងគួរទលូបចាស់នេះចោតឲ្យតត់នេះដើម្បីបញ្ចប់រឿងនេះបងមិនចង់ឲ្យសារទៅរឿងផ្ទះនេះធ្វើឲ្យបែកបាក់សាមគ្គីបងប្អូននោះទេខ្លាំងអូនអូបងបងប្រហែលជាថើបើគេបងអូអូនលើគេថាគេធ្វើឲ្យស្បែកក្បែងស្បែកកងនឹងមិនចង់ដាច់កលចុះពោះស្បែកណាស្បែកណាបងច្បាស់ជាថើបើគេបងកុំលេងបានអើយមកមកចាំបងមកមកចាំ
ើតាមកមួយឆាយបងបងត្រាំលេងបានហើយចាបងអូតាមកមួយឆាយអូបងឆាយបងឆាយជួយប្រដាក់ខ្ញុំផងបងបងឆាយបងភ័យជួយប្រដាក់ខ្ញុំផងបងបងបងភ័យបងឆាយជួយប្រដាក់ខ្ញុំផងពាក្យឆាយកើតអីហ្នឹងជួយជួយជួយបងឆាយផងបងពួកបងទាំងពីរឈានចូលទឹកដីយំហើយអញ្ចឹង2អ្នក20ម៉ឺនអាយ20ម៉ឺនណែដល់ដំណាក់កាលនេះហើយនៅកន្លោះនៅពីណៃអីហ៎មិនចង់ជួយប្តីឯងទេហ៎ចង់ចង់បងខ្ញុំផ្លេចទៅបងចាំទៅជួយបងឆាយផងតាអ្នកជឿលើបុណ្យបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នេះបងបើកឡានដាក់ប្រយ័ត្នចៃផងណាបងដឹងនៅផ្ទះមើលថែមិញមិញប៉ុណ្ណាចាលេងឲ្យបងទៅប៉ាត់អូនយ៉ាងម៉េចលោកខ្ញុំពីនិត្យរួចហើយអ្នកជំងឺគាត់មិនមានឈឺអីនោះទេណាអត់មានឈឺអីទេមិនអាយទេដល់លោកគ្រូប៉ែតមិនមិននេះណាគាត់ចុកពោះខ្លាំងណាលោកគ្រូប៉ែតលោកគ្រូប៉ែតរឹតខោទៅដល់លោកមិនខោទេអ្នកជំងឺមិនមានតោះចំណៃមិនក្អួតមិនរៀពោះគាត់ក៏មិនហើមហើយគាត់ក៏មិនធ្លាប់ឈឺកាពះអេកូពោះគាត់ធ្វើរួចហើយអ្នកជំងឺពិតជាមិនឈឺឯមែនណាអញ្ចឹងថាបានជាគាត់ចុកពោះខ្លាំងមែនលោកគ្រូប៉ែតអាចជាការចុកច្អល់ធម្មតាក៏ថាបានអឺប្អូនទាំងពីរទៅទិញថ្នាំតាមនេះឲ្យគាត់ពិសារពី3ថ្ងៃទេណានឹងបានធូរហើយតែបើគាត់នៅតែមិនធូរទៀតឆាប់នាំគាត់មកជួបខ្ញុំវិញបងខ្ញុំមកចុកពោះអូឈឺពោះទៀតហើយអូយអូយឈឺខ្លាំងអូដូចមានមកចុលចាក់ក្នុងពោះអញ្ចឹងអូនេះពួកបងតែជិះធ្វើអំប៉ាដាក់ប្តីខ្ញុំហីអូយជុតយកអីឯងហ៎ឆាប់ទៅពេទ្យវិញអូនបើកទ្វារទៅពេទ្យវិញចាបងចាអូទៅបងចូលឡាន
អូអូអូមកបងអូអូយឹមមកហើយយឹមមកជួយបងបាត់ឈឺពោះហើយបងថាម៉េចបាត់ឈឺពោះហើយលែងឈឺពោះអីលែងសើចជាមួយបងមែនលែងសើចអីបងអត់ទេនៅផ្ទះឯងថាឈឺពោះមកដល់ពេលឯងថាលែងឈឺឯងពីប្រពន្ធឯងចង់លែងសើចជាមួយបងមែនអត់ទេបងបានទេទៅផ្ទះវិញអូនឆៃអូនបងកំពុងបាត់ឡានទៅផ្ទះវិញវាគ្មានឈឺស្អីវាទេប៉ាត់ជានិតនិយាយបានហើយបងកំពុងបើកឡានចាំត្រោផ្ទះចាំនិយាយគ្នាបងបងស្រាប់ខ្ញុំផងមើលខ្ញុំអត់បានធ្វើពុតទេបងម៉ែណៃបងពួកខ្ញុំអត់បានធ្វើពុតទេបងបងសាងគិតមើលពួកខ្ញុំនេះធ្វើអញ្ចឹងដើម្បីអីខ្ញុំពិតជាជីពោះពិតមែនណាបងអូនេះបងចង់សម្លាប់ខ្ញុំពីអ្នកប្រៃពន់មែនបងប៉ណ្ណឹងវាប្រងប់ទេខ្ញុំនឹងបងប្រុសឯងខំបារម្ភពីឯងតែពួកឯងមកជាប្រើល្បិចបោកពួកយើងទៅវិញអ្នកបងខ្ញុំពិតជាអត់បានធ្វើពុតទេហើយខ្ញុំពិតជាឈឺពោះពិតមែនណាបងចាស់ហេតុអីទៅដល់ពេលឯងឈប់ឈឺហើយបែរក៏រកមិនឃើញថាឯងកាត់អីដូចគ្នារឿងនេះខ្ញុំក៏អត់ដឹងដែរបងបានអូនឈប់និយាយទៅគេងបងឆៃបងឆៃបងខ្ញុំពិតជាបានធ្វើពុតមែនណាបងអូយអូយបងអូយអូយអាយលេសមិនទាន់អស់ចិត្តទេអូយបើអាយលេសមិនទាន់អស់ចិត្តទេអាយលេសមិនប៉ុនអីទេយើងគ្មានពេលលេសសាច់ពួកអីទេទេយើងទៅដីទេបងយ៉ាមិនចេះបងជួយប្រដីខ្ញុំផងបងប្រដីខ្ញុំបានធ្វើពុតទេបងអូរត់ធុកបងយ៉ាមិនចេះបងកុំបាយអត់ណាបងបងយ៉ាមិនចេះបងចុះខ្លាបងយ៉ាមិនចេះបងកុំបាយអត់ណាបងបងយ៉ាមិនចេះបងប៉ាចុះខ្លាតើប៉ាធ្វើនេះមែនទេប៉ាបើសិនប៉ាធ្វើនេះសុប៉ាក៏ប្រកាន់ថាឆៃអីប៉ាហើយប៉ាមានអីបងចុះខ្លាប៉ាមកបញ្ជូនសពកូនចាប់កូនទៅពេញម្ដងប៉ាប៉ាបងអូយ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 
ប៉ាអូយខ្ញុំសុំបងណាប៉ាកុំធ្វើឲ្យបងឆាយទៀតអីប៉ាអូខ្ញុំសុំស្បាត់តែខ្ញុំលែងចង់លក់ផ្ទះនេះទៀតហើយហើយពួកខ្ញុំនឹងយកលុយ 200,000 នេះទៅសងបំណុលគេពួកខ្ញុំលែងហ៊ានជំទាស់នឹងបណ្ដាំប៉ាទៀតហើយអាយនិយាយថាម៉េចមិញនឹងម្ល៉េះបនបាបទេគេថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់គឺអូនបងលេងអីហើយបងលេងអីហើយអាយនិយាយអីមុននឹងមកឡាអាយឆាប់បោះស្រាយភាពមកបងរឿងទាំងអស់នេះគឺពួកខ្ញុំជាអ្នកកុហកពួកបងតាមពិតទៅលុយ 200,000 ហ្នឹងគឺប៉ាខ្ចីមកឲ្យពួកខ្ញុំរស់ស៊ីហើយពួកខ្ញុំអត់មានលទ្ធភាពសងមុនប៉ាស្លាប់ប៉ាបានប្រាំថាឲ្យពួកខ្ញុំនេះសងលុយទៅគេវិញកូនត្រូវតែសងលុយទៅម្ចាស់ដល់ប៉ាខ្ចីយកមកឲ្យកូនរស់ស៊ីផងណាយកទៅឲ្យគេវិញទៅដើម្បីកុំឲ្យប៉ានេះស្លាប់ទៅស្ពាយកម្មពៀជាប់ខ្លួនទៅជាមួយនោះមកវិញពួកខ្ញុំលបលន់ពេកហើយអត់ចង់សងបំណុលនេះតែម្នាក់ឯងខ្ញុំនឹងបងឆាយកណ្ដុំគ្នានិយាយបែបនេះទៅនេះពួកឯងអញ្ចឹងតាបានជាបងឆាយសបិនឃើញលោកប៉ាធ្វើមុខសបូនតាមពិតគាត់ស្លាប់ទៅទាំងជាប់បំណុលកម្មនេះសោះកោតទៅពួកឯងធ្វើទៅរួចបងពួកខ្ញុំនឹងខុសហើយខ្ញុំសុំទោសបងទាំងពីរផងកុំឲ្យគ្រប់យ៉ាងគឺមកពីខ្ញុំឯងបងសិនតែបងចង់ខឹងបងខឹងខ្ញុំតែម្នាក់ឯងបានហើយបងចៃអាយនេះពិតជាគុណមែនអរអីបងរីរ៉ូហើយតាតើបងកូនតាអឺ
និចាវតសង្ខារាឧបទវយធម្មណោឧបច្ចេធម្មរោឆន្ទតេសង្វោបសមោសខោចរងវតយងកាយោបថវងអតិសេសតុឆោធោអបេតវេញាណោនរដ្ឋមកលង្ករងយថាទានលេនគោបោលោជាទេវតារមណោក្រមែងបានដល់នៅភាវៈជានភាសាហើយរីករាយសប្បាយបាកានកូនអូមកបំណុលក៏ពួកយើងបានសងគេហើយអស់ហើយហើយកូនសាយយើងក៏បានទៅដល់ទីវិញដែរអូខ្ញុំក៏ថាពួកយើងក៏ដើរលេងជុំគ្នាម្ដងឯបងយេបានទៅដើរលេងទៅណាកើតកូនសម័យកូវីដហ្នឹងអូបងខ្ញុំនៅឃើញកំណត់មួយកំណត់អីកូវីដអញ្ចឹងពួកយើងអាចចេញក្រៅប្រទេសដើរបានទេបងអាំងសាច់នៅផ្ទះញ៉ាំជុំគ្នាអញ្ចឹងសប្បាយដូចយ៉ាងដែរតាបងមែនតាអូនគ្រួសាររបស់យើងខានជប់ជុំគ្នាសប្បាយបែបនេះយូរតែស្ដាយដែរប៉ាននៅព្រលឹងប៉ានឹងសប្បាយចិត្តដែលឃើញពួកយើងត្រឡប់មកសាញ់យើងអ៊ីតាមែននេះឆាយម៉ាឡាក្រោកឡើងមកកូនឆាយម៉ាឡានាំគ្នាក្រោកឡើងមកកូនប៉ាប៉ាគឺប៉ាមកលាពួកកូនហ្នឹងណាប៉ាតាណាប៉ាប៉ាទៅចាប់ជាតិជាថ្មីប៉ាអរគុណពួកកូនកូនហើយដែលបានសងបំណុលចំនួនប៉ាធ្វើឲ្យប៉ានេះរួចពីបំណុលកម្មហើយប៉ាទៅចាប់ជាតិដល់ក្តីសុខផងប៉ាឲ្យកូនសុំទោសប៉ាឲ្យកូនសុំទោសផងមកពីពួកកូនមានចិត្តរំលោភខ្លាំងពេកតើធ្វើឲ្យព្រលឹងប៉ានៅវល់វល់បែបនេះណែនណាណែនណាក៏គេធ្លាប់ធ្វើខុសដែរកូនសំខាន់ខុសហើយឲ្យចេះកែខ្លួនប៉ាសប្បាយចិត្តណាស់នៅពេលដែលឃើញកូនចេះស្រឡាញ់បងប្អូនប៉ាទៅបានស្ងប់អារម្មណ៍ហើយណាអញ្ចឹងកូនត្រូវទៅថែរក្សាបងប្អូនឲ្យបានល្អផងប៉ាលានិយាយពីបំណុលជពាក់គេត្រូវសងកុំកិច្ចកុំកែពីព្រោះវាមានកម្មពៀវរៈវែងឆ្ងាយណាហើយគោកុំមានគំនិតចង់គេងប្រវាញ់យកទ្រពមកមកដូចថាបានតឯងកុំឲ្យអាណាមានអាណាបានអាហ្នឹងវាជារឿង
ន្សំចេតនាមិនល្អចេតនាជាអកុសលហើយអាចេតនាហ្នឹងវាន្សំតិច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 បាបវាច្រើនថ្ងៃណាមួយវាមានពេលគ្រប់គ្រាន់ដល់ពេលវាឲ្យផលត្រឡប់មកវិញអញ្ចឹងយើងយកទ្រព្យណាដែលជាទ្រព្យរបស់យើងទ្រព្យរបស់គេយើងជូនគេពីព្រោះបើទោះជាយើងយករបស់នឹងមករបស់នឹងនៅតែរបស់គេដដែលទេអឺហើយយើងឈ្មោះថាជាចៅជាអ្នកលួចហើយអាចៅលួចនឹងវាបានមកមែនប៉ុន្តែវាមិនសមកម្មណាអាហ្នឹងក្នុងធម៌ព្រះអង្គប្រៀបធៀបជាបុគ្គលដែលលេបទឹកឃ្មុំប៉ុន្តែទឹកឃ្មុំនឹងលាយថ្នាំពឹសផឹកទៅវាផ្អែមប៉ុន្តែចុងក្រោយវាពុលងាប់អាហ្នឹងអញ្ចឹងយើងប្រយ័ត្នប្រយែងក្នុងការរៀបចំចិត្តគំនិតកុំឲ្យមានបំណងអាក្រក់ចង់បានលៀបតបាក់ទ្រពរបស់អ្នកដតីជាបងជាប្អូនរឿងបច្ចុប្បន្នហ្នឹងក៏មានច្រើនទៅអញ្ចឹងកុំឲ្យទ្រពសម្បត្តិហ្នឹងវាមកក្របសង្កត់ធ្វើឲ្យចិត្តគំនិតហ្នឹងលោភលន់ហើយបំផ្លាញគុណធម៌បំផ្លាញទំនាក់ទំនងក្នុងនាមជាបងប្អូនហ្នឹងទៅទៀតពេលខ្លះទៅដោយសារទ្រពបន្តិចបន្តួចហ្នឹងឆ្លោះប្រកែកអឺកាត់កាលបងកាត់កាលប្អូនចោលហើយទ្រពយើងរកបានប៉ុន្តែបងប្អូនតែកាត់ហើយវាមិនងាយផ្សះផ្សាណាវិញបានទំនាក់ទំនងបងប្អូនខុសត្រូវអីបន្តិចបន្តួចលើសលួសអីអឺជូនទៅជាបងជាប្អូនយើងចាត់ទុកថាជាការធ្វើបុណ្យជូនគាត់ទៅប៉ុន្តែកុំឲ្យទៅលេបតបាក់ទ្រពសម្បត្តិរបស់គេកអីហ្នឹងកុំឲ្យមានគំនិតហ្នឹងពីព្រោះបើឪពុកម្ដាយគាត់ដឹងណាក៏គាត់កើតទុកមិនសប្បាយចិត្តមិនបានទៅបដិសន្ធិណាឲ្យបានខ្ពង់ខ្ពស់ទេបើគាត់ដឹងថាគេដែលគាត់ទុកឲ្យកូនហើយស្រាប់តែកូនពុកឆ្លោះប្រកែកអឺបែកបាក់គ្នានឹងគាត់មិនបានសុខអឺដោយសារកូននឹងទេមានន័យថាជាកូនអកតញ្ញូអញ្ចឹងរៀបចំទំនាក់ទំនងគ្រួសារបងប្អូនឲ្យបានល្អបើពុកម្ដាយបែកកាយលេខខណ្ឌទៅធ្វើបន់ជូនគាត់ឲ្យបានធំធៅទ្រពរបស់នឹងចាត់ទុកថាជាពរជ័យរបស់ពុកម្ដាយយើងយកមកប្រើដើម្បីបានជាប្រយោជន៍សម្រាប់កូនចៅក្រុមគ្រួសារយើងហើយយើងកុំភ្លេចគុណពុកម្ដាយផងកើតមកជាមនុស្សត្រូវសាល្អចិត្តកាយបរិសុទ្ធសរួចក្រោមដំបូលនៃព្រះ